ស្ដីនាងខ្ញុំរស្មីឥឡូវនេះកំពុងតែនៅក្នុងស្រុកមន្តីស្រីខេត្តសៀមរាបអឺហើយទីតាំងដែលខ្ញុំកំពុងតែអង្គុយលេងមានរឹកមានទឹកនេះគឺនៅរមណីយដ្ឋានមួយឈ្មោះថាផ្ទះបៃតងហើយខាងឆ្វេងដៃខ្ញុំនេះគឺបងប្រុសតឡាដែលគាត់ជាម្ចាស់រមណីយដ្ឋានកន្លែងនេះអញ្ចឹងចង់ដឹងថានៅទីនេះមានសេវាកម្មអ្វីខ្លះយើងទៅជួបមួយគាត់ទាំងអស់គ្នាជំរាបសួរបងតឡាចាជំរាបសួរបងប្អូនអ្នកអរគ្នាហើយខ្ញុំបាទឈ្មោះជុំតឡាខ្ញុំគឺជាអ្នកគ្រប់គ្រងនៅក្នុងផ្ទះស្នាក់បៃតងនៅក្នុងស្រុកអន្តេស្រីខេត្តសៀមរាបហើយរីករាយដែលបានស្គាល់ក្រុមការងារយើងទាំងអស់គ្នាចាបងតឡាតើនៅរមណីយដ្ឋានផ្ទះបៃតងនេះតើបងមានសេវាកម្មអ្វីខ្លះដែរបងបច្ចុប្បន្នយើងមានសេវាកម្មដូចជាអាហារដ្ឋានការបោះតង់និងការស្នាក់នៅនៅក្នុងជាលក្ខណៈគ្រួសារជាលក្ខណៈគ្រួសារសម្រាប់យើងមានផ្ទះ3បន្ទប់ហើយនឹងតង់20សម្រាប់ទទួលក្រុមតូចក្រុមធំសម្រាប់ការស្នាក់នៅហើយជាពិសេសគឺសម្រាប់អាហារដ្ឋានគឺយើងបើកទទួលភ្ញៀវចាប់ពីម៉ោង7ទៅដល់ម៉ោង6ល្ងាចជារៀងរាល់ថ្ងៃក្រុមគ្រួសាររបស់ខ្ញុំហ្នឹងគឺគម្រោងក្នុងការពង្រីកឲ្យមានផ្ទះស្នាក់ឲ្យបានយ៉ាងតិច15ផ្ទះតាមបែបពីសម្រាប់ទទួលភ្ញៀវជាលក្ខណៈគ្រួសារហើយចំណែកសម្រាប់ក្រុមមិត្តភ័ក្តិគឺនឹងអាចពង្រីកតង់ឲ្យបានច្រើនជាងនេះសម្រាប់បោះនៅទីនេះផ្ទាល់ក៏ដូចជាបោះនៅតាមទីតាំងផ្សេងៗទៀតនៅក្នុងឃុំដែលជាទីកន្លែងល្អល្អនៅក្នុងឃុំរបស់យើងអញ្ចឹងកន្លែងបោះតង់កន្លែងនេះចំនួនតង់ដែលអាចបោះបាននៅកន្លែងបោះជាមធ្យមគឺប៉ុន្មានដែរបងនៅទីនេះយើងធ្លាប់ទទួលការបោះតង់រហូតដល់50តង់ម្ដងហើយបាទរហូតដល់50តង់បាទចាអញ្ចឹងមានចំនួនច្រើនហើយមករយៈមុនហើយនឹងមករយៈក្រោយនេះគឺមានភ្ញៀវទេសចរគាត់មកលេងច្រើនទេបងនៅម្ដុំនេះបាទខ្ញុំទទួលស្គាល់ខ្ញុំសូមអរគុណទៅដល់បងប្អូនប្រជាជនក៏ដូចជាអតិថិជនទាំងអស់ដែលបានគាំទ្ររមណីយដ្ឋានផ្ទះស្នាក់បៃតងមកយើងយើងអត់ដែលមានការអាក់ខានក្នុងការទទួលភ្ញៀវទេនេះគឺជាកិត្តិយសមួយដែលក្រុមគ្រួសាររបស់ខ្ញុំឬក៏ដូចជាបុគ្គលិករបស់ខ្ញុំទាំងអស់បានទទួលបានពីពួកគាត់អញ្ចឹងมันត្រឹមតែប្រជាជនឬក៏អតិថិជនមកគ្រប់គ្រងយើងសូម្បីថ្នាក់ដឹកនាំអាជ្ញាធរឬក៏ស្ថាប័នក្រសួងមួយចំនួនក៏បានជួយយើងក្នុងការផ្សព្វផ្សាយដើម្បីទាក់ទាញភ្ញៀវទេសចរក៏ដូចជាក្រសួងទេសចរក្រសួងបរិស្ថានឬក៏ភេករដ្ឋបាលស្រុកទីស្រីជាដើមចាអញ្ចឹងឃើញថារមណីយដ្ឋានបងមានលក្ខណៈស្អាតបែបធម្មជាតិតើរមណីយដ្ឋានបងហ្នឹងបង្កើតឡើងតាំងពីពេលណាដែរហើយលក្ខណៈពិសេសរបស់រមណីយដ្ឋានបងហ្នឹងគឺអ្វីខ្លះមកទល់ពេលនេះយើងដំណើរការបានប្រមាណជា3ឆ្នាំកន្លះហើយ3ឆ្នាំកន្លះហើយហើយចំណុចសំខាន់ចំណុចពិសេសរបស់យើងដូចអ្នកទាំងអស់គ្នាបានឃើញស្រាប់គឺយើងមានទឹកថ្លាយើងមានខ្សាច់នៅខាងក្រោមទាំងអស់ហ្នឹងមិនមែនជាការតុបតែងឲ្យលើសពីធម្មជាតិទេទាំងអស់នេះគឺជាសក្តានុពលនៅក្នុងតំបន់នេះតែម្ដងហើយយើងផ្ដល់សេវាកម្មគឺយើងផ្ដោតទៅលើធម្មជាតិច្រើននៅទីនេះសូម្បីតែម្ហូបអាហារក៏យើងព្យាយាមផ្ដល់ជាម្ហូបអាហារបែបជនបទស្រុកស្រែចំការហើយការរៀបចំការតុបតែងអ្វីជាដើមនោះគឺ concept គឺបែបធម្មជាតិស្ទើរតែទាំងស្រុងបាទអញ្ចឹងបានន័យថារៀងរាល់បន្លែត្រីសាច់ដែលបងយកមកនោះគឺរបស់សហគមន៍មួយក៏ជារបស់ដែលបាយយកមកពីណាដែរបងសម្រាប់មាន់និងត្រីគឺជារបស់សហគមន៍ចំណែកបន្លែមួយចំនួនដូចជាតគួនត្រប់ឬក៏ត្រសក់គឺជាបន្លែភាគច្រើននៅក្នុងសហគមន៍ដូចគ្នាប៉ុន្តែសម្រាប់ដូចការ៉ុតដូចជាបន្លែដែលយើងមិនអាចផលិតបានដោយខ្លួនឯងក៏យើងទិញពីទីផ្សារខាងក្រៅប៉ុន្តែថ្ងៃមួយបើថ្ងៃណាមួយបើសិនបើនៅក្នុងសហគមន៍របស់យើងមានលទ្ធភាពផលិតបានអ្វីទាំងអស់នោះខ្ញុំនឹងទិញយកអ្វីទាំងអស់ហ្នឹងមកអញ្ចឹងបងមិញហ្នឹងខ្ញុំដើរមកពីខាងនោះខ្ញុំឃើញមានសួនផ្កាជុករាត់ហើយនឹងបឹងស្អាតមែនតើបងតាសួនផ្កាហ្នឹងគឺខាងបងជាអ្នកដាំឬមួយក៏មានខាងណាគាត់មករៀបចំឲ្យដែរបងបាទនៅសួនផ្កាទាំងអស់ដែលយើងបានរៀបចំហ្នឹងគឺយើងបានរៀបចំដោយខ្លួនឯងតែបានរៀបចំដោយខ្លួនឯងហើយមួយចំនួនធំគឺយើងព្យាយាមរៀបផ្កាណាដែលជាផ្កានៅទីតាំងនេះស្រាប់ពីព្រោះយើងយកផ្កាដែលនៅក្នុងទីតាំងនេះស្រាប់យកមកដាំនៅក្នុងមកតុបតែងលម្អនៅទីតាំងនេះបន្ថែមធ្វើឲ្យវាងាយក្នុងការរស់ជាជាងដែលយើងយកផ្កាមកពីខាងក្រៅតែដូចជាឈូករាត់ដូចអីយើងបានបណ្ដោះកូននៅទីនេះបុគ្គលិករបស់យើងជាអ្នកបណ្ដោះកូនហើយយើងយកមកស្ទូងយកមកដាំតាមធម្មតាហើយលក្ខណៈពិសេសមួយទៀតនោះគឺការបោះតង់ហ្នឹងគឺយើងមានជារបក៏យើងមានជារបាំយើងមិនមែនជា full adventure page យើងមានរបាំហើយក៏ដូចជាមានស្គរដៃហើយ2កញ្ចប់ហ្នឹងគឺជា
bong pon bichi chun nuk nong khom ni tai ma dong kot kot mien krom robam bo kot hai kot mien krom sko dai ptol bo kot nuk nong khom nang tai ma dong cha pat chi mien phiep chnai pradat khlang men tan bong khoeng tha bichi chun jeung mien khmeing mien chah kot ma leng chraen na bong cha chang okon chraen bong samrab ka pdal bot samtia ngai ni cha chang bong pon prey mat tang ok khnia ba san chi bong pon chap arom chang tveu damna kam san មករមណីយដ្ឋានរបស់បងប្រុសក៏ដូចជារមណីយដ្ឋានផ្សេងៗនៅតាមខេត្តសៀមរាបឬក៏ខេត្តផ្សេងៗក្នុងស្រុកសូមតំណែងតំណមកក្រុមការងាររបស់ ABiZ Travel ពួកយើងនឹងរៀបចំកញ្ចប់ទេសចរដែលល្អជាទីពេញចិត្តដល់អ្នកនាងទាំងទាំងតម្លៃទាំងសេវាកម្មរួមទាំងសុខភាពអនាម័យនិងប្រធានវិធានការប្រឆាំងនឹង COVID បងប្អូនគឺមិនបាច់ភ័យទេចាអរគុណច្រើនជម្រាបលាបាយបាយ